នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីផ្ទុះការរិះគន់ដោយព្យុះលោកបរិយាចតរថយន្តទំនើបបាញ់ច្រាស់ទឹះមិនស្គាល់ស្ដាំឆ្វេងធ្វើឲ្យស្ទះចរាចរណ៍ក្បែរព្រះអង្គដង្កើរថយន្តស្រីទំនើបម៉ាករ៉ូរ៉យមួយគ្រឿងដែលគេស្គាល់យ៉ាងច្បាស់ថាជារបស់អ្នកលក់លេអនឡាញរូបស្រស់ទៅបឡើងកូនអ្នកនាងលបរិយាបានបង្កឲ្យមនុស្សម្នាមានការភ្ញាក់ផ្អើលចំរមើលព្រមព្រៀននិងនាំគ្នារិះគន់ថាឡានថ្លៃតែអ្នកបើកបរចរិតថោកផុតលេងចតរថយន្តបញ្ច្រាស់ទឹះមិនស្គាល់ស្ដាំឆ្វេងស្ថិតនៅមុខវាំងក្បែរព្រះអង្គដងកើនាំឲ្យមានការកកស្ទះដល់អ្នកដំណើររអ៊ូរទាំជាខ្លាំងនៅក្នុងវីដេអូនោះដែរលោកបរិយាត្រូវបានគេចោទប្រកាន់ថាតារាលក់ផលិតផលអនឡាញល្បីឈ្មោះមួយរូបមិនទៅរកកន្លែងចតរថយន្តទំនើបឲ្យបានត្រឹមត្រូវនោះទេតែបានមានចេតនាចតរថយន្តនៅក្បែរកន្លែងកັບសម្បត់ម៉ូតូបញ្ច្រាស់ទឹះផ្នែកខាងឆ្វេងរួចចុះដើរទៅអុជធូបនៅកន្លែងព្រះអង្គដងកើយ៉ាងរំភើយហើយអ្វីដែលហួសចិត្តខ្លាំងបំផុតនោះគឺបានបើកភ្លើងសញ្ញាសុំផ្លូវទៀតពិតជាអស្ចារ្យណាស់